dương một mơ pi bị thi nghiក្នុងការធ្វើបង្គាឆាក្តៅដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីខ្ញុំប្រើបង្គាកន្លះគីឡូខ្ញុំបកក្បាលវាចេញហើយលាងទឹកឲ្យស្អាតទាក់មកបកសបកវាចេញឲ្យអស់ឆូតខ្នងវាយកអាចវាចេញឲ្យអស់ខ្ញុំប្រើម្ទេស3គ្រាប់ហាន់វាតូចម្រះប្រៅ4ដុំខ្ញុំបេះយកតែស្លឹកទេអានេះគ្រឿងបុកខ្ញុំធ្លាប់បង្ហាញវីដេអូមុនហើយបើចង់ចេះអាចមើលបានខ្ញុំនឹងដាក់លីងនៅក្នុង comment ខ្ញុំប្រើ2ស្ព្រាបាយវាឲ្យស្ងួតទឹកសិនបន្ទាប់ពីស្ងួតទឹកហើយខ្ញុំចាក់ប្រេងឆាចូលខ្ញុំប្រើខ្ទឹមសកន្លះមើមដាក់លីងខ្ទឹមឲ្យក្រៀមសិនបន្ទាប់ពីវាក្រៀមហើយខ្ញុំប្រើស្ករត្នោតមួយស្ព្រាបាយលីងស្ករត្នោតខ្ញុំឲ្យឡើងជើងខ្វាំងសិនចេងមួយស្លាបកាហ្វេបាល់មួយស្លាបកាហ្វេហាវាឲ្យចូលជាតិគ្នាល្អបន្ទាប់ពីវាចូលជាតិគ្នាល្អហើយខ្ញុំដាក់បង្គាខ្ញុំចូលខ្ញុំប្រើទឹកកន្លះចានចង្កឹះចាក់ចូលដើម្បីបង្វិលវាឲ្យបង្គាខ្ញុំចូលជាតិជាមួយគ្រឿងផ្សំល្អបន្ទាប់មកខ្ញុំដាក់ម្ទេសចូលហាវាឲ្យចូលជាតិគ្នាល្អដាក់ម្រះប្រៅចូលហាវាឲ្យឆ្អិនសិនបន្ទាប់ពីវាឆ្អិនហើយខ្ញុំបិទភ្លើងដួសវាដាក់ចានបង្គាខ្ញុំធំក្លិនឈ្ងុយខ្លាំងមែនតើបង្គាឆាក្តៅរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាតែឆ្ងាញ់អរគុណចំពោះការទស្សនា